ថ្ងៃក្រុងអើយបេះដូងអើយមកលងលងក្នុងអើយសម្លាស់ស្រីអត់ទៅទៅអំបូលេក្រចាំងព្រោងរួយ ល្អល្អ ទៅរស់មាំណាស់ ឯងអាចនៅផ្ទះយើងបានហើយតែប៉ុណ្ណឹងហ៎ តែ ច្រឡំមួយ ជាម្ចាស់ផ្ទះទេអ៊ំឯនេះណា សុំទោសណាស់លោកអ៊ំ អ៊ំ ហ៎ បាននៅប៉ុន្តែបាននៅនៅ បានហើយអឺប៉ុណ្ណឹងយកជាសាច់ការបានហើយណា អូអរគុណអើ អឺមិនណែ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 មិនតន់បានអីផងបន្លំទៅហើយណា មិនសាច់ច្រើនពេក ណែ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 ក៏ខាត់ដែរមើលមើលជំនាញអីបញ្ចេញសាកមកមើល អលោកអ៊ំខ្ញុំខាងស្រែចំការលើខ្ញុំទៅចោះណាលោកអ៊ំ អាអូមែនហើយឯងបានប្រាប់អ៊ំពីមុនម្ដងហើយល្អហើយពេលរូបបែបយ៉ាងទៅបានជាថាគ្រាន់តែយើងស្ដាប់ទៅចង់ទៅមុខទៅក្រោយនេះណា មកធ្វើការហ្នឹងសบายចិត្តណាស់អ៊ំអើយ នោះវាមិនទៅ បាទអូនធัวដល់ខ្ញុំដល់ពី ហេគាត់មកថាផ្លេសតែករណីគាត់តែក្រោយនឹងយើងបន្តទៅទៀតបាទសូមអរគុណ សូមអរគុណសូមជម្រាប។